អារម្មណ៍នឹងមនុស្សនាងចង់បញ្ចាំងទៅតាមកាយវាការស្រឡាញ់គេខ្លាំងប៉ុណ្ណាតើគេមានដឹងទេនេះជាសំឡេងបេះដូងមនុស្សអ្នកកំពុងនឹកគេផ្សាយចេញពីក្នុងបន្ទុំគេនាងខាងនេះនឹកឡើងតើនាងខាងនោះក៏ធ្វើអ្វីពេលណាដែលទុំនេដៃចង់ស្ដាប់សូរសំឡេងចង់ខលទៅតើបានទេតែនឹករូបអ្នកក្រៃលែងដូចក្មេងមិនធ្លាប់ស្គាល់ក្តីស្នេហាចង់ជួបមុនប៉ុន្តែអារម្មណ៍នៅក្តាមរុំអង្គបេះដូងធ្វើຕົកអារម្មណ៍រំចោលវិញមាននឹងខាងនេះនឹកញៀនខាងនោះបើសិនមានស្លាផងហោទៅជួបគេភ្លាមអន្ធីពុលមេដងលោតលែងស្ងៀមឃ្លាតមួយជុំហ៊ានសងនឹកគេខ្លាំងលែនាងខាងនោះមានដឹងក្លាទេបើសិនជាតំណែសុំនឹកគ្នានេះផងចាំទុំខ្ញុំជូននោះពិសេសជុំគុំត្រើមេដងនឹងគ្នាជារីI'm gonna make you mine.